សួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ឆាណែល Design Learning ថ្ងៃនេះខ្ញុំចង់ចែករំលែកទាក់ទងនឹងការប្រើប្រាស់ធូលមួយចំនួនទៀតនៅក្នុងកម្មវិធី Photoshop សម្រាប់បងប្អូនថ្មីៗដែលមិនទាន់ចុច Subscribe សូមចុច Subscribe និងសញ្ញារូបដំណឹងដើម្បីទទួលបានវីដេអូថ្មីៗ ពេលនេះខ្ញុំចូលទៅក្នុងកម្មវិធី Photoshop Tool ដែលខ្ញុំត្រូវរៀនបន្តនៅថ្ងៃនេះគឺ Spotlink Brush, Healing Brush និង Patch Tool Spotlink Brush តើមានតួនាទីសម្រាប់ធ្វើអ្វីខ្លះ អញ្ចឹង Spotlink Brush មានតួនាទីសម្រាប់ក្លូនឬក៏កូពីកន្លែងណាដែលមានស្នាមប្រឡាក់ឬដែលកន្លែងណាដែលយើងចង់បំបាត់ស្នាម គឺយើងអាចប្រើទៅលើ Spotlink Brush Tool បាន ឧទាហរណ៍ខ្ញុំបើករូបភាពផ្សេងមួយ ចង់ឧទាហរណ៍ថារូបនេះ ចង់ Spotlink Brush នៅពេលដែលយើងចង់បំបាត់ស្នាមទឹកភ្នែក គ្រាន់តែយើងចុចទៅលើ Spotlink Brush ហ្នឹងមក ហើយយើងមកคลิกទៅលើ កន្លែងដែលយើងចង់បំបាត់ ពេលហ្នឹងវានឹងបំបាត់ស្នាម ហើយវាចាប់យកពណ៌ស្មើជាមួយនឹង background អញ្ចឹង background នៅក្បែរហ្នឹងគឺវាចាប់ យកពណ៌បំបាត់ស្នាមទៅតាម background នៅក្បែរហ្នឹង អញ្ចឹងយើងអាចបរូម ប្រះហ្នឹងឲ្យតូចមកយើងចុចសញ្ញាគ្នាបើក ចង់ពរិយធំចុចសញ្ញាគ្នាបិទបរូមចុចសញ្ញាគ្នាបើកណា អញ្ចឹងយើងអាចបំបាត់ស្នាមនៅត្រង់ចំណុចហ្នឹងបាននេះ មួយទៀត Healing Brush Tool គឺយើងអាច copy យើងចង់ copy ឧទាហរណ៍ថាយើងចង់ copy កន្លែងហ្នឹងយកទៅដាក់នៅណាមួយទៀត ប៉ុន្តែនៅពេលដែលយើង click វាអត់តន់ឲ្យប្រើទេ វាឲ្យយើងចុច L click to define អញ្ចឹងយើងចុច L មកដើម្បី copy កន្លែងហ្នឹងយកទៅដាក់នៅកន្លែងណា ឬក៏ចង់សម្អាតកន្លែងណា ឧទាហរណ៍ថាចង់សម្អាតកន្លែងបកភ្នែកចេញ យើងចុច L នៅខាងលើនេះមក ហើយយើងមក clone បានន័យថា យើងបំបាត់ស្នាមនឹងត្រង់ចំណុចហ្នឹង យើងចុច L មក copy clone 2 3 ដង ទៅ វានឹងបាត់ស្នាមត្រង់ចំណុចហ្នឹងហើយ អូខេ តើទៅនឹង tool ក្បែរគ្នានេះដែរ គឺ patch tool គឺរបៀបប្រើប្រាស់ស្ដៀងស្ដៀងគ្នាទេ យើងគ្រាន់តែ click ត្រង់ចំណុចណាដែលយើងចង់បំបាត់ យើងចុចលើវា ហើយ off ទៅកន្លែង background ណាដែលមានស្នាមប្រហាក់ប្រហែលវា ដើម្បីបំបាត់ស្នាមហ្នឹង អញ្ចឹងគ្រាន់តែ select off វា ហើយ off វាទៅកន្លែងណាដែលយើងចង់បំបាត់ទៅ គឺវាបំបាត់ស្នាមត្រង់ចំណុចហ្នឹងឯង នេះ ទាញមក ហើយ យើងទាញ ដាក់ឲ្យ ស្នាម ស្រប ជាមួយ វាហ្នឹង មក វានឹងបំបាត់ត្រង់ចំណុចហ្នឹងឯងអូខេអញ្ចឹងតើតើនឹងការប្រើប្រាស់ធូលហ្នឹងគឺមានចំណុចប៉ុណ្ណឹងណាអរគុណសម្រាប់ការតាមដាន